โอเคโอเคแล้วยืนเคยเนี่ยบ่ายืนอาจมือเคยน้อยแล้วยืนดักโปรปีเนี่ยนั่งเท่าบ้านโอเคโอเคแล้วยืนมือตัวอาจทำงบตามมืออดอะไรยี่นึงอะไรยี่อะไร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 ชิมทองที่สั่นบ่าอย่าอย่าอย่าอู้หนูเชิญเมนเทนบ่าหนูเชิญเมนเทนนั่งไงในตอนนี้เราคือทำปงปงแต่บันยังบ่าพงพังพังพงยังบ่าอู้สาวเมนเทนโอเคโปรโปรบอกเกี่ยมในที่มาบ่าดักตื้อดักโอเคสมโกรจุมดิสู้แต่การโปรทั้งอ๊อกนี้ยังเวิร์ตลอดมาการวีดีโอทำไมในขนมชิ้นในไลค์เคมีดองแต่ไรโอเคแวะในยืนหนึ่งเล่นเกมพับจีมอบาดองที่ได้เนี่ยตั้งอ๊อกนี้ยังไงแต่แวะในยืนหนึ่งเล่นเดมแม่ตุกคอยังไงโอเคคือยิมคันเล่นแม่ในยูไว้ในตอนนี้คือยูคลังเมนเทนหาแล้วยังจับดาวเล่นวิมเบอร์สันชิมเมนกับฮอคคอชโกงโซมาชีสไลฟ์พองในตอนนี้เรายืนบ้านเดกับเพลิงมาดาวไม่มานั่นไงโอเคเราจึงฉลาดมากไลน์นี่ก็ไอ้ยมตรกากัดวิดีโอนี่ติดเนี่ยตอนนี้เดือดซาตัววีเวนไปบ่าเราบังแม่นี่เจนมุ้ยบ่าว้าวอันนี้เหม็นบอสเนี่ยตอนนี้คือบังสาหามอ๋อเดี๋ยวทากีบังยึกก็คลางได้จังเหม็นนะทำเหม็นบอสเนี่ยตอนนี้เรางอไปบ่างอแต่มาดองบ่าโอเคเราจึงตัวมันบุกเคลียร์ละบ้านยังไงhay to dương thơm mạch dương tới một tiết bà dương mà trăm đi tế ok là dương đã chiêm đi sân đó bà phụ ấy mình trâu mà sưu đấy mình thòm mà đà đấy nó mình như này ok bà sân chỉ này tao không nên cho chất nào video này còn lại chùa chị lại là mua chùa comment này khăn trong video này phóng bà sân chỉ mình về tay dạy bò xin mà đã hãy bà sân chỉ nè chà chia sẻ bà sân chỉ nè thơm mấy mình tôn bằng chùa tôn subscribe đấy còn lại chơi hãy đại rồi cực đăng phong này tao không nên ok là dương khơi mua tiết tao nên sẽ nhá khơi mua tiết này chẳng như thưa ca rốt tí tờ dương tao lại nên tí tớ vô ấy ok là dương xung slack lần tích ពួកពីឆានខ្ញុំប្រើអំផ16ចឹងខ្ញុំសុខចិត្តដាក់ខាងលើវាយូរស្រួលក្នុងការយកចឹងហ្នឹងហើយអូខេនេះបាទអង្គុយធ្វើអីទៅបច្ចុប្បន្នហ្នឹងចឹងហ៎បាទឥឡូវត្រូវបាទហ្នឹងហើយអូខេត្រូវប៉ុន្តែគាត់លក្ខណៈអត់តអ្នកអ្នកនរគ្នាគឺគាត់អត់តដល់យ៉ាងម៉េចនេះយើងមើលសិនឥឡូវយើងព្យាយាមបាញ់គាត់បាទបាញ់ខុសត្រូវវល់មែនទេអ្នកនរគ្នានិយាយចំគឺថាវាលោតខ្លាំងមែនទេណាស្កប់គុណ4ខ្ញុំមិនដឹងថាមកពីស្កប់ឬក៏មកពីភ្លើងឥឡូវណុកឲ្យបាទណុកយើងថែមគាត់មកបាទប៉ក់មួយមកឥឡូវដាក់មួយទៀតទៅបាទឥឡូវគ្នាយើងជិតនឹងលេខ3បាទហើយអ្នកដែលលេងនឹងគឺអត់មានខ្មែរទេអ្នកនរអូខេដាក់ហើយទៅទៀតមកអីអាយុវែងមែនទេអ្នកនរនេះមិនមែនបតទេនិយាយទៅមួយឈុតនេះគឺថាមនុស្ស player សុទ្ធតែម្ដងអេមិនមែនសុទ្ធទេចង់ថាវាមានបតមានអីដែរប៉ុន្តែខ្ញុំអត់ចំហ្នឹងហើយអូខេឥឡូវយើងទទួលបាន2 kill ហើយអ្នកនរហ្នឹងហើយ2 kill ហើយអូខេហ្នឹងហើយឥឡូវយើងសុំឆ្លាស់ទៅនឹងបន្តិចទេបាទโอเคឥឡូវយើងមើលទៅសញ្ញាទៀតហើយអ្នកនរគ្នាគឺយើងចូលផ្ទះនេះសាក់មើលគីឡូមីមនុស្សអីមួយចឹងណាហ្នឹងហើយអូខេឥឡូវឃើញដានជើងអ្នកនរឃើញដានជើងហើយអូខេឥឡូវយើងកឡងកឡងជិតជិតនឹងទីទៅពួកអីអត់សូវស្រួលមកនេះអ្នកនរនេះហ្នឹងហើយហើយគ្នាយើងក៏នៅជិតនឹងដែរលេខ3ហ្នឹងហើយអូខេអាយ៉ាយ៉ាយ៉ាបាក់អីអឺងាប់បាត់ទៅហើយហ្នឹងហើយអូចប់និយាយមកអ្នកនរគ្នាអូខេគឺថាស្លាប់ដោយសុខភាពតែម្ដងហ្នឹងហើយអូខេឥឡូវយើងជ្រើសជួយ item មកគាត់ទៅitem item ហ្នឹងហើយហ្នឹងហើយអូខេតោះឥឡូវយើងធ្វើការរត់បន្តិចដូចថាសូនដេញមែនតើដល់នេះមួយពីក្រោយឲ្យហើយបាទមួយពីក្រោយសូនដេញឡើងខៀវសង្កាត់តែម្ដងហ្នឹងហើយអញ្ចឹងយើងព្យាយាមរត់ចូលសូនទៅដើម្បីកុំឲ្យមានបញ្ហាហ្នឹងហើយគឺថាហ្នឹងគឺថាអូខេឥឡូវ3ក៏គាត់កំពុងតែរត់ដែរហ្នឹងឥឡូវយើងឆ្លាស់ចូលកន្លែងស្ពានទៅវិញគឺស្ពាននេះនិយាយចំគឺល្អមែនតើបើសិនជានៅដូចនៅក្រៅហ្មងនិយាយចំគឺទីតាំងនិយាយទៅលក្ខណៈធ្វើមកដូចនៅក្រៅយើងនេះមើលស្ពានហ្នឹងស្ពានលក្ខណៈស្ពានស៊ីម៉ងណាបងប្អូនលយមែនទេហ្មងខប់ហ្មងបាទ
បងខ្ញុំក៏លយមើលអូយលយមែនទែនខ្លាំងមែនទែនអស់នេះហ្នឹងហើយអូខេឥឡូវយើងធ្វើការរត់លេងសិនទៅមិនចិត្តម៉ានអ្នកនេះអូត្រប់ធ្លាក់នៅមុខទៀតដល់កខប់សេរីតែម្ដងឥឡូវយើងទៅមុខដើម្បី snap ពួកអ្នកយុត្រប់ហ្នឹងហើយដើម្បីយើងអ្នកយុត្រប់យើងចង់បានត្រប់ដែរណាប៉ុន្តែអាកន្លែងហ្នឹងបើសិនជាយើងទៅបថយបឋានអត់បានណាកន្លែងត្រប់ហ្នឹងពួកអីយើងត្រូវការដូចថាមិនយូស៊ីពេគេទេលក្ខណៈថាការពៀតត្រប់ដែរណាពួកយើងចង់បានត្រប់ដែរឥឡូវយើងពួននៅកន្លែងគិតជ្រុងនេះសិនណាបាទហក់មួយវ៉ាប់មកនឹងឥឡូវយើងពួនកន្លែងនេះសិនទៅអូខេឥឡូវមើលស្ថានភាពស្រួលបួសិនបាទអាយ៉ាយ៉ាយ៉ាដាក់សក់អីមកនឹងហើយអូខេអាយ៉ាយ៉ាឃើញហើយឃើញដល់ហើយឃើញហើយឃើញហើយប្រូអាយ៉ាអឺបាញ់លោតមែនតើនេះខ្ញុំមិនជិះបាញ់ជិះថាវាដល់ពេលត្រូវហើយអស់គ្រាប់អើយសាំហ្មងអូខេអេដេកអីគេប្រូមិនណងរត់បាត់ចប់និយាយប្រយអូខេឥឡូវយើងចាំមើលសិនបងប្អូនចាំមើលទៅសិនណាអាយ៉ាយ៉ាមកចេះ00នេះវាចង់គៀកមុំមកណាអើយអាសាមអា00នោះទៅទៀតវាវ៉ាយោមែនទេហ្មងបងប្អូនអូខេឥឡូវយើងមើលគិនគៀកនឹងសិនណាពួកអីមិនអត់ទេពួកអីគេដឹងថាត្រប់នឹងហ្នឹងហើយប៉ុន្តែគេថាគេខ្លាចអីចាខ្ញុំច្រឡំបាញ់អាហ្នឹងតើវិញតាមពិតទៅមើលដូចមានមនុស្សជាងកន្លែងហ្នឹងវិញប៉ុន្តែមែនទេមើលដូចមានអារម្មណ៍ថាដូចមានមនុស្សមួយទៀតបងប្អូនតែខ្ញុំនិយាយទៅខ្ញុំលេងហ្គេមភីកច្រើននិយាយទៅគឺខ្ញុំអត់ប្រើកាសហើយខ្ញុំនិយាយមែនភីកច្រើនហ្នឹងគឺខ្ញុំរីខតគឺខ្ញុំអត់មានកាសប្រើទេអញ្ចឹងដែលគាត់មួយចំនួនខ្លះគាត់លេងអញ្ចឹងគាត់ភីកច្រើនគាត់ប្រើកាសដើម្បីស្ដាប់នៅសំឡេងជើងឮពីឆ្វេងពីស្ដាំពីក្រោមពីលើអីចឹងគាត់អាចដឹងតែខ្ញុំអត់ទេអ្នកនេះគឺសតសាតែម្ដងបាទគឺនិយាយចំគឺខ្ញុំរីខតនេះរីខតលក្ខណៈផ្ទាល់ផ្ទាល់និយាយផ្ទាល់ផ្ទាល់ក៏គ្មានតែមៃក្រូហ្វូននេះដែរហ្នឹងហើយនិយាយផ្ទាល់តែម្ដងអញ្ចឹងខ្ញុំអត់ដឹងថាអ្នកនេះមួយចំនួនក៏គិតថាសលេងច្បាស់ឥឡូវយើងធ្វើការបាញ់ប្រូម្នាក់ហ្នឹងសិនណាបាទឡើយតែនិយាយតែអ្វីសេងហ្នឹងបាក់ចិត្តឡោះបាទអូខេឥឡូវគាត់ណុកហើយហ្នឹងហើយឥឡូវយើងបន្ថែមទៀតទៅកុំឲ្យគាត់ដែរពិបាកចិត្តបាទហ្នឹងហើយឥឡូវយើងព្យាយាមទីសិនណាបាទអូខេប្រូវាទៅណាបើមានណាជួយទេថាមានបណ្ដាគេជួយទេដាក់បាត់ថាអូអត់ងាប់ទៀតសិតតែមនុស្សអ្នកនរនេះអូខេឥឡូវយើងទៅបាន4ខៀវទេអ្នកនរនេះហើយវគ្គនេះខ្ញុំបានប្រហែលជាបានខៀវតិចទេពួកអីមនុស្សនៅសល់តែ8 6 7 8អ្នកទៀតហ្នឹងហើយខ្ញុំងាប់យកដែលគេអ្នកដែលលេងមួយខ្ញុំហ្នឹងងាប់អស់លេងចប់និយាយមកអញ្ចឹងខ្ញុំតែឯងហ្នឹងហ្នឹងឥឡូវយើងគឺថាតែឯងឯកោនទៀតអញ្ចឹងមានន័យថាមួយទល់នឹងច្រើនហើយអ្នកនរនេះអញ្ចឹងយើងប្រយ័ត្នតិចអធិស្ឋានបើសិនជាខ្ញុំនិយាយទៅខុសឆ្គងអញ្ចឹងខ្ញុំអត់ស្រួលខ្លួនទេអ្នកនរនេះនិយាយទៅរੂតតឡនតឡនមកអខ្យាឡើយយើងទៅយកដែលអាយធីមត្រប់សិនអូខេអខ្យាឡើយយើងនៅគៀនខាងនេះដើម្បីការពារខាងនោះបាទវ៉ាវលយខប់ខប់តែម្ដងនេះអាវុធលយលយហ្មងនិយាយថាមើលអាកំភ្លើងនេះអានោះអានោះបាញ់សាហាវណាបាញ់វាមុតវាឈឺហ្មងបាញ់ឲ្យ M4 6ទេជួយជាលក្ខណៈថាកំភ្លើងត្រប់អ្នកនរនេះមិនងាយទេហ្នឹងហើយហើយឥឡូវនេះគឺថាអ្នកដែលបាញ់កំភ្លើងត្រប់ស្អថាខប់ខោហើយណាឥឡូវយើងពួនគិនកលៀននេះសិនណាបាទហ្នឹងហើយពួនគិនកលៀននេះសាក់ខាត់សួរសួរមកសួរសួរមកនេះឥឡូវយើងចាំមើលសួនសិនបើសិនជាសួនដែរយើងរត់ទៅទៀតបើថាអត់ដេញទេយើងចាំមើលស្ថានភាពសិនហ្នឹងហើយអូខេអូខេមើលតើដូចជាគ្មានអីអស់ចាឥឡូវយើងចាប់ផ្ដើមចេញដំណើរទៅតាមណោះប្រូតោះ let's go គេគៀនហ្នឹងបងអើយខ្ញុំដឹងខាងមុខហ្នឹងក៏មានមនុស្សដែរនៅជិតសួនហ្នឹងក៏មានមនុស្សដែរពួកអីមនុស្សនៅសល់ប្រហែលជា7អ្នកហ្នឹងគឺថាចាំស្វាគមន៍យើង 100% ណាបងប្អូននេះអញ្ចឹងយើងត្រូវតែប្រយ័ត្នខ្លួនបន្តិចទៅអត់ការទេតានេះហ្នឹងងាកងាក់ហ្នឹងងាប់របស់គេឥឡូវហើយបាទអូខេឥឡូវយើងសំយកគ្រាប់បានច្រើនទៀតដើម្បីចាត់ការពួកអ្នកនៅខាងហ្នឹងហើយអត់ដឹងថាបានដែល chicken ឬក៏យ៉ាងណាទេអ្នកបងប្អូននេះវគ្គនេះខ្ញុំចង់រូវល់វល់ហើយបាទអូខេមើលទៅ0 VC ធ្វើ VC យើងមែនទេណាស់0ណា
មើលគៀកមែនតើបងប្អូនមកអោយមកអោយស្អីទៀតនោះមកអោយមកអោយសោះសោះឡោះ Let's go Let's go bro Let load មកមិននៅណាទៀតយើងចាំមកចូលដាស៊ូនមកបដូរស្លាប់បដូររស់បាទអត់សូវស្រួលម៉ានបងប្អូនដូចមានអារម្មណ៍ថាអត់សូវស្រួលម៉ានទេបាទអូខេគេបាញ់បាត់ហើយបាទគេបាញ់ហើយដាក់ឈាមនេះសិនណា bro អូយដល់កហ្មងតែឯងតែឯងចឹងណាអ្នកបងប្អូនមើលអូខេយើងដាក់បន្ថែមទៀតទៅដាក់បន្ថែមទៀត bro អូខេមើលមើលដាក់អត់ឡូវនឹងអូខេនឹងឥឡូវយើងចាំមើលសិនហ្នឹងអូយទូសាំខ្ញុំវារត់ឆុចទៅអត់ចង់ទៅសិនចង់វល់វល់នេះអូខេឥឡូវយើងរត់ចូលកន្លែងដែលអាគារនេះសិនណាអត់កើតទេមកគេបាញ់ងប់ឆុយម៉ែឡូវអើយមកអីមកអីមក bro អត់កើតទេមើលយើងរកកន្លែងគួសំទីកន្លែងហ្នឹងប្រហែលជាមានកន្លែងអ៊ឺចាចាដានជើងមនុស្សធៀបអ្នកនរនេះដានជើងមនុស្សអត់កើតសួរម៉ានេះកន្លែងហ្នឹងនេះមានច្រើនអ្នកអ្ហ៎ពួកអីមើល6 7អ្នកអូយច្រើនមែនតើហ្មងមកលេងសើចឯងអានេះ2ធីមនៅតោះនេះនៅសោះប្រហែលជា2ធីមទៀតហើយយើងតែឯងបាទចောင်းនិយាយហ្មងអត់ដឹងថានិយាយថាមិនធៀបទេហ្នឹងហើយអូខេអូខេឥឡូវយើងឃើញទេបាទយើងអាចមើលឃើញហើយឥឡូវយើងដាក់ប្រូ2អ្នកហ្នឹងទៅបាទអូខេអូខេឥឡូវយើងមើលទៅអាចថាងប់តាមអត់អត់អីហ្នឹងអត់អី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 ឥឡូវដាក់ជាបន្តទេសិនបាទអីយ៉ាយ៉ាអូនៅឆើតមែនតេនបាទនៅឆើតមែនតេនហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវគឺថាកំពុងតែបាញ់បាទភុងផាំងផាំងភុងបាទអូសាហាវមែនតេនអូខេប្រូប្រូមកគៀកម្នេះតិចមកបាទដាក់ទៅដាក់អូយអូខេគឺថាផលិតផលចេញមកគឺថាយើងអត់ទាន់បានស៊ីគេទេហ្នឹងយើងនៅតែ4ខៀនដែរទេអ្នកទាំងអស់គ្នាអត់ដឹងថាយ៉ាងណាយ៉ាងណីទេបាទគេបាញ់ងប់ឆេមកឥឡូវហើយអូយលោតទៀតអី38ទៅតើអូខេឥឡូវយើងគេចមកខាងនេះទីសិនអូមនុស្សទៀតអត់កើតទេមកខាងនេះវិញមកខាងនេះវិញអូយដល់កហ្មងអូត្រូវរបស់គេគេរស់ទេជាតិហ្នឹងអត់មានប្រាស្កូបទេដល់ហើយបើអឺចប់និយាយមកភ្លេចប្រាស្កូបអ្នកទាំងនេះអើយដល់កហ្មងអូខេហ្នឹងហើយវីដេអូមានតែប៉ុណ្្នឹងអរគុណអ្នកទាំងនេះដែលបានតាមដាននៅវីដេអូនេះជួបខ្ញុំបាទនៅវីដេអូក្រោយទៀតសូមអរគុណសូមគោរពនិងជម្រាបលា